នឹងថ្ងៃនេះបងអូនគឺកន្លែងទឹកជ្រោះនៅលើភ្នំខ្ញុំបានទៅលេងផ្ទះហើយណាបងអូនខ្ញុំមកមកអារម្មណ៍របស់បងអូនអត់គ្នាមកទស្សនាខ្ញុំអត់គ្នាណានិយាយទៅលើភ្នំហ្នឹងយើងត្រូវអឺឡើងទៅលេងមានតែសភាពស្អាតមកតង់ហើយប៉ុន្តែមានកន្លែងទៀតគឺយើងត្រូវចុះទៅក្រោមវិញកន្លែងដែលចំណត់ទឹកជ្រោះធ្លាក់ទៅក្រោមដល់ពេលចឹងដើរឆ្ងាយគួរសមឲ្យចុះទួលទៀតតម្រាំតទៅដល់កន្លែងដែលទឹកជ្រោះធ្លាក់នឹងបោកបាក់ហើយខ្ញុំពាក់កណ្ដាលឡើយខ្ញុំនៅចុះពីលើនឹងមកតង់ដល់កន្លែងទឹកជ្រោះធ្លាក់តាមដងប៉ុន្តែអត់បានផុតមកប៉ុន្តែគាត់ថាចង់ប្រហែលបងបងថាស្អាតខ្លាំងហើយបញ្ជាក់មែនតើបងអូនណានៅប្រទេសឡាវខេត្តក្រុងប៉ាក់សេណាបងអូនអត់គិតទេបាន